ជ្រាបសួរបាទឥឡូវហ្នឹងមកលេងផ្ទះមិត្តភក្តិបាទបាទឡងបាទឥឡូវហ្នឹងគេបាទកាត់លក្រៃឲ្យបាទគេឲ្យលហុងប៉ុណ្ណឹងយកទៅញ៉ាំនៅណាទេនៅឡងហ្នឹងមានតឡាយបាទហើយតឡាយគេកមូលមើលតាលហុងញ៉ាអឺតឡាយអីតឡាយខ្លីខ្លីតឡាយតឡាយមិនខ្លែតឡាយមូលមើលតាតសក់ស្រូវអមមើលតាលឹកតឡាយមុខដូចម្ចាស់ហ្នឹងហ្នឹងហើយបាទមុខដូចអ្នកកាន់ហ្នឹងបានត្រូវបាទហើយនោះបងប្អូនណាមកកាក់អាតឡាយនេះបានយកអាចាស់ខែណាបានប៉ុណ្ណឹងបានហើយបើជែកបងប្អូនហើយនោះនៅណោះទាំងចកាបាទជែកជែកគឺថាបបោនៅស្រុកនេះបាទឯណានត្រប់ពុតញងអឺត្រប់ញងយកទៅធ្វើប្រហុកខ្ទិះអូត្រប់ពុតនៅក្នុងថងណាខ្ញុំសូមមកចៃសិនបាទណែបងប្អូនណែមកអញ្ចឹងមកខ្ញុំជួយចិត្តចង់មកលេងបងប្អូនមកអញ្ចឹងមានមកកមានលហុងមានតយងជែកមានលក្រីមានជែកបានមានមកកមានតឡាចមាន everything អញ្ចឹងបានប្រពន្ធខ្ញុំបបួលមកបាទបាទទៅកន្លែងណាអត់មានអីទេអត់ទៅទេប្រពន្ធខ្ញុំបាទតែទៅស្រុកក្ដៅមានណាមកណៃងើបតលើកណែមកកាក់ឲ្យមើលបន្តិចទៅមើលបងប្អូនណៃណែចុះនេះមិនមកកាក់ងើបមកកាក់ហ្នឹងហ្នឹងឯងលើកអញ្ចឹងទៅខ្ពស់អញ្ចឹងឲ្យឃើញមកកាក់បាននេះនេះចកាមកកាក់បងប្អូនបាទមិនដើមតចកាមកកាក់បាទចាតមកកាក់ឲ្យមិនញ៉ាំមិនអស់ញ៉ាំមិនតន់បងប្អូនវាអត់មានទីផ្សារលក់ឲ្យអត់មានខ្មែរណែគេត្រូវការព្រោះខ្មែរនៅស្រុកនេះគេដាំបានជីកមកកាក់ណែមករុំលហុងលក្រីណែត្រួយបាសតបែកស្អំស្ដៅញឹមត្រីឆ្អើញឹមត្រីឆ្អើបាទញឹមប្រពន្ធញឹមតាមកញឹមត្រីឆ្អើបាទញឹមបាទផ្លែនោះនៅក្នុងញឹមញឹមបេះអាក្នុងណែប្រពន្ធញឹមខ្វាកបងប្អូនដឹកខ្វាកមិនទេមកហ្នឹងក៏ថាបើនៅចិត្តណាក៏សុំគេយកតង្គុយលក់នៅផ្សារណែសាមីនៅផ្សារណែបាទណែទុអីណែSummer market ដែរ flea market បាទគេហៅ farmer market ហ្នឹងហើយមិនមែនសុំយកទៅញ៉ាំទេណាបងប្អូនសុំយកទៅលក់យកធ្វើអ្នកមានណាបងប្អូនបាទបងប្អូនគេថាឃើញកាត់ខ្វាកខ្វាចង់សុំគេយកទៅលក់ធ្វើអ្នកមានទេបងប្អូនផ្លែនោះផ្លែអូអាផ្លែបាទគេថាអូអាផ្លែបាទតាមានអីទេបងប្អូនក្រាន់ណាជូនទស្សនីយភាពបាទមកនឹងត្រូវឆ្នោតបងប្អូនបាទបែងចេះឃើញពីក្នុងឡឡអូពិតមិនស្រាំងទេនោះឯងអត់ទេណាហើយបែធ្វើអីឃើញផ្លែមើលឃើញផ្លែបាទផ្លែគ្រប់ក្រកច្រកលហកមើលក្រោមនេះគ្រប់ច្រកលហកអូគេដាក់កណ្ដាលទ្រលវាទៀតបាទណានេះបបោបងប្អូនហើយបាទហើយនៅក្នុងនេះក៏មានម្ចាស់គេមិនឲ្យថតនៃរូបគេបងប្អូនអានេះបានចឹងបានហើយយើងរក្សាសិទ្ធិគេមិនឲ្យថតទេប្រុសមុខគេវាស្អាតកំពុងតែដាក់លក់នៅទីផ្សារម្ល៉េះយើងផ្សាយទៅវាខូចមុខមាត់គេបាទគេលក់មិនដាច់ចាស់គេទាំងប្តីទាំងប្រពន្ធមុខដូចណែតារាកុនយើងបងប្អូនហើយកាមេរ៉ាយើងថោកថោកថតអត់ជាប់ទៀតបងប្អូនចាអោះចុះបើម្ចាស់អពុកម៉ាក់សុំវាថតវាមិនឲ្យថតមកយើងនិយាយថាអញ្ចឹងទៅបាទហើយបើយូរឡើងទៅបែកយើងល្មុចទឹកនេះណាបងប្អូនគេថាបើដើរទៅបែកនេះនិតយោទឹកមកខាងក្រៅបាទយកកាត់ឲ្យធ្លាប់មុចទឹកក្រៅផ្ទះហ្នឹងដែរអញ្ចឹងនេះបងប្អូនមើលនិតយោទឹកគេថាបើយើងឡើងក្រៅហ្នឹងក្តៅបាទបើកទឹកមុចទៅបាទកាត់ស្មៅដល់ហើយបងប្អូនឃើញមកកាក់នឹងខ្វាកបងប្អូនបាទតបែកលហុងមកកបាទទឹករបស់ញ៉ាំបងប្អូននឹកស្រុកខ្មែរមកលេងស្រុកយើងចិត្តនឹងទៅអូនឹកស្រុកខ្មែរមកលេងស្រុកយើងចិត្តនឹងបាត់នឹកស្រុកខ្មែរអូឡាប់ហើយបងប្អូននៅមីឆិកិនបើកឡានណែ1200ម៉ៃមកលេងមកកកំឲ្យនឹកស្រុកខ្មែរបាទហើយបើជីកឡានជីកកប៉ាល់ហោះមកអូជីកកប៉ាល់ហោះមកបាទ1200ម៉ៃអានឹងធនាងឯងស្កលអូនឯងអត់ស្កលមកនឹងអាណាគេបើទ្វារឲ្យអូនអាណាគេតំណាក់ធនងជាមួយអូនឯងដល់1200ម៉ៃមើលដើមមកកបាទមកមើលដើមមកកហើយ
ពងទីជៀនណែពងទីជៀនបាទបាទណែសុំនិយាយដើមតិចបងប្អូនមកលេងផ្ទះពួកម៉ាក់អត់មានអូប្រពន្ធខ្ញុំថាកុំឲ្យនិយាយដើមយើងមិនភប់សឡអូណែណែយើងបើកឡានអាយយើងមកលេងពួកម៉ាក់បងប្អូនម្សិលមិញញ៉ាំពងទាជៀនថ្ងៃនេះញ៉ាំពងទាជៀនទៀតមកមីជូគ្រឿងណាត្រីកាហ្វេហ្នឹងហើយណែប្រពន្ធលអត់ឆ្ងាញ់អញ្ចឹងខ្ញុំអត់ញ៉ាំហើយញ៉ាំពងទាជៀនមកពួកម៉ាក់គេសែតបាទគេអន់ចិត្តទៅអូយពួកម៉ាក់ខំជីឡាន1200ម៉ៃមកញ៉ាំពងទាជៀនដោយអន់ចិត្តដល់ហើយប៉ុន្តែគេនិយាយនឹងក្រាញ់និយាយលើកទឹកចិត្តយើងទេប៉ុន្តែបានយើងញ៉ាំពងទាជៀនវាមិនសូវអស់លុយគេអញ្ចឹងណាបាទមួយត្រីច្រើនណាប៉ុន្តែឆ្លោះអីត្រីច្រើនប៉ុន្តែមិនដឹងឆ្លោះអីមកពីគេដាក់កកអស់គេមិនឲ្យយើងញ៉ាំបានហ្នឹងជៀនខ្លះណ៎ជៀនខ្លះហ្នឹងបាទអរគុណបងប្អូនជម្រាបលាណែនេះចុងក្រោយនឹងគេថាក្រណាត់ថតបាទនេះអានេះយើងដឹកទៅផ្ទះវិញស្អែកទៅដងថោនវិញទេបើពីផ្ទះខ្ញុំទៅណែដងថោនចឹងហើយមក60ម៉ៃទេ1ម៉ោងទេបាទផ្លូវវាតូចរត់បាន70ទេរត់35 3អីចឹងគិតទៅ1ម៉ោងចេះបាទនេះគឺតែដំណាំនៃអល់ផ្លែឈើត្រប់ពុតញងស្អីស្អីហ្នឹងបាទយើងយកទៅធ្វើហុកខ្ទិះធ្វើអីទៅបាទហើយអូផ្លេចប្រាប់បងប្អូនពួកម៉ាក់ខ្ញុំគេណែគេខាងសត្វសធរមិនមនុស្សសធរទេបងប្អូនគេសត្វពួកហុំឡេះសត្វសធរនេះសត្វពួកហុំឡេះបាទឆ្មា3ដណ្ដប់ឆ្មាបងប្អូនចេះខ្មែរអស់ហើយឆ្មាអឺឆ្មាអស់ហ្នឹងចេះខ្មែរអស់ហើយបងប្អូនបាទមែវមែវបាទណោលេនគេហៅមែវមែវណោមែវបាទមែវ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 បាទចាំមើលមើលចេះខ្មែរមែនទេមែវមែវអានេះអាកូនងាក់មែវមែវបាទនេះណាឯងកូនកាត់អីអត់ឃើញមកផងអូហ្នឹងឯងបីចណ្ដាប់ឆ្មាតែឆ្មាហុំលេះបងប្អូនបើឆ្មានេះស្អាតស្អាតដល់ហើយបងប្អូនបាទស្អាតមែនទេឃើញស្រឡាញ់បាទឆ្មាហុំលេះវាអត់មានកន្លែងទៅបងប្អូនដល់ទៅពួកម៉ាខ្ញុំគេណែបាទពួកម៉ាខ្ញុំគេសង្គ្រោះបាទគេរេសឃ្យូបាទរេសឃ្យូបាទយកមកគេដាំបាយគេទិញមាន់អាំងពី Walmart បាទយកមកគិតទៅឆ្មានឹងវាសណាងជាមខ្ញុំបងប្អូនហើយឯងឃើញគេទិញសាច់មន់អមន់អាំងដែលគេអាំងលក់នៅ Walmart បងប្អូនឃើញគេលើកមកខ្ញុំក៏បាត់អូគេយកចិត្តឯងដល់ហើយគេទិញមន់អាំងយកមកឲ្យញ៉ាំដែលយកមកគេបេះកាច់ឲ្យឆ្មាគេញ៉ាំតើគេមិនឲ្យយើងទេណាបាទហើយគេមិនឲ្យឆ្អឹងឆ្មាឆ្អឹងមន់នឹងឆ្មានឹងញ៉ាំទៀតគេខ្លាចឆ្លាក់កកឆ្មាគេបាទមើលនេះសត្វតែឆ្មាហុំលេះកព្រីអត់មានឪពុកម្ដាយបាទដល់អញ្ចឹងទៅគេមានផ្ទះមានសំបែងឲ្យឆ្មាគេរស់នៅបាទចូលទៅបាត់ហើយណាមួយយ៉ាងបងប្អូន3ដណ្ដប់ឆ្មានោះណែតកែស្រីទឹកបាទអានោះថៃកើបាទតតកែអរគុណច្រើនបងប្អូនណែដែរហាយកបាទគំគឹកអរគុណបងប្អូនជម្រាបលាសុខសប្បាយទាំងអស់គ្នាបាទចាំជួបវគ្គក្រោយមិនមានទេមានវគ្គក្រោយទេតែប៉ុណ្ណឹងទេក្រណាត់ថតទៅជាអនុសាវរីយ៍ប៉ុណ្ណាបាទពួកម៉ាគេមកឲ្យថតគេម្ល៉េះយើងថតប្រពន្ធគេទៅតើនឹងយកទៅបិទដបទឹកស្អ៊ីវបាទមានអីទេបាទជម្រាបលាសុខសប្បាយទាំងអស់គ្នាថ្ងៃនេះណែខែមិថុនាថ្ងៃទី11ឆ្នាំ2019នៅលូវីសាណានៅណែថាអស់ស្រុកនេះឈ្មោះអីបៀរ៉ានៅបៀរ៉ាបាទនៅបៀរ៉ាបងប្អូនណាស្គាល់បៀរ៉ានេះស្គាល់ប៉ុណ្ណាយូរ៉ាយូរ៉ាបៀរ៉ាបាទឈ្មោះមើលតែខ្មែរមែនយូរ៉ាបាទដើមជែកបងប្អូនណែចកាជែកគេនៅក្រៅហើយនៅក្រៅនោះទៀតនោះគឺថាមានខ្មែរម្នាក់នោះកាត់ដាំណែត្រប់ពុតញងសើតែត្រប់ពុតញងចាំមើលបន្តិចថ្ងៃបន្តិចទៅសុំកាត់បានមកកូនអត់ទេដាក់ណាយកលក់មកយកទៅលក់មកនិយាយដូចឃើញណាខ្មោចកាត់សាំងយើងលីងនោះយើងដាក់ទូកកទុកណាហ្នឹងហើយហើយដល់ពេលនឹកឃើញញ៉ាំយកមកធ្វើអាញ៉ាំអីក៏បានលីងហ្នឹងណា
បាទអរគុណបងប្អូនជម្រាបលាសុខសប្បាយទាំងអស់គ្នាបាទ